អត្ថប្រយោជន៍ផ្លែក្រខុបនិងស្លឹកកុំមើលងាយឲ្យសោះផ្លែក្រខុបនិងស្លឹកវាមានអត្ថប្រយោជន៍ហួសស្មានបើនិយាយពីផ្លែក្រខុបប្រជាជនខ្មែរពិតជាស្គាល់វាជាមិនខានព្រោះវាជាផ្លែឈើមួយប្រភេទដែលមានរសជាតិផ្អែមឆ្ងាញ់និងងាយដាំដុះស្ទើរគ្រប់ទីកន្លែងប៉ុន្តែមនុស្សមួយចំនួនប្រហែលជាមិនដឹងទេថាក្រខុបនេះមានអត្ថប្រយោជន៍ជាច្រើនចំពោះសុខភាពប៉ុណ្ណានោះទេបើសិនជាចង់ដឹងកាន់តែច្បាស់នាងខ្ញុំនឹងបង្ហាញជូននៅអត្ថប្រយោជន៍របស់ផ្លែក្រខុបនេះ1ប្រឆាំងបាក់តេរីក្រខុបមានសមាសធាតុជាច្រើនដែលអាចការពារបាក់តេរីនិងជួយព្យាបាលជំងឺខាន់ស្លាក់មេរោគនិងបាក់តេរីផ្សេងទៀត2ព្យាបាលឈឺតាមសន្លាក់ឆ្អឹងច្រើនសតវត្សមកហើយមានប្រទេសមួយចំនួនធំបានប្រើផ្លែក្រខុបដើម្បីបញ្ឈប់ការឈឺចាប់ដែលផ្សារភ្ជាប់ជាមួយនឹងរោគប្រគ្រាវក៏មានការទទួលទានក្រខុបមួយថ្ងៃ9ទៅ12ផ្លែ3ដងក្នុងមួយថ្ងៃជាការព្យាបាលការឈឺចាប់បានយ៉ាងល្អ3ជំងឺទឹកនោមផ្អែមក្រខុបជាផ្លែឈើដែលមានជាតិស្ករតិចដែលអាចជួយកាត់បន្ថយជាតិស្ករក្នុងឈាមបានផងដែរដូច្នេះធ្វើឲ្យវាជាផ្លែឈើដ៏ល្អសម្រាប់អ្នកមានជំងឺទឹកនោមផ្អែម3ជំងឺទឹកនោមផ្អែមក្រខុបជាផ្លែឈើដែលមានជាតិស្ករតិចដែលអាចជួយកាត់បន្ថយជាតិស្ករក្នុងឈាមបានផងដែរដូច្នេះធ្វើឲ្យវាជាផ្លែឈើដ៏ល្អសម្រាប់អ្នកមានជំងឺទឹកនោមផ្អែម4សម្បូរវីតាមីន C ផ្លែឈើនេះជាប្រភពដ៏ល្អនៃវីតាមីន C មានសារធាតុប្រឆាំងអុកស៊ីតកម្មដ៏ខ្លាំងមួយដែលអាចជួយប្រយុទ្ធប្រឆាំងនឹងជំងឺផ្ដាសាយនិងសូម្បីតែជំងឺសរសៃឈាមក្នុងបេះដូង5ទប់ស្កាត់ការឈឺចាប់ស្លឹកវាគឺអាចផ្សំធ្វើជាតែដើម្បីទប់ស្កាត់ការឈឺចាប់6ការពារសរសៃឈាមក្នុងបេះដូងស្លឹករបស់វាដែលផ្សំធ្វើជាតែនោះមិនត្រឹមតែទប់ស្កាត់ការឈឺចាប់ប៉ុណ្ណោះនោះទេថែមទាំងអាចការពារជំងឺគាំងបេះដូងព្រោះស្លឹករុក្ខជាតិនោះមានផ្ទុកសារធាតុប្រឆាំងអុកស៊ីតកម្មដែលរារាំងការរលាកដែលនាំឲ្យងាប់ជាលិកាសាច់ដុំបេះដូង7ព្យាបាលជំងឺមូហារីកការស្រាវជ្រាវបានឲ្យដឹងថាស្លឹករបស់វាត្រូវបានគេសិក្សានិងបង្ហាញសមត្ថភាពប្រឆាំងដ៏ធំហើយវាអាចនឹងត្រូវបានគេប្រើយ៉ាងទូលំទូលាយនាពេលអនាគតសម្រាប់ព្យាបាលជំងឺមូហារីក8ប្រឆាំងនឹងការរលាកតែដែលផ្សំចេញពីស្លឹកក្រខុបគឺអាចព្យាបាលការរលាកហើមនិងសម្រាប់ទប់ស្កាត់ជំងឺគ្រុនបានទៀតផង9បន្ថយសម្ពាធឈាមតែធ្វើពីស្លឹកក្រខុបអាចបញ្ចុះសម្ពាធឈាមព្រោះវាមានសារធាតុនីក្រិកអុកស៊ីតដែលអាចបន្ធូរសរសៃឈាមដូច្នេះប្រសិនបើសម្ពាធឈាមឡើងគឺទទួលទានតែនេះនឹងបញ្ចុះមកវិញបាន10ព្យាបាលអាការៈឈឺក្បាលការបរិភោគផ្លែឈើប្រភេទនេះឬផឹកតែដែលធ្វើពីស្លឹករបស់វាគឺជាឱសថដ៏ស័ក្តិសិទ្ធិនិងកម្ចាត់អាការៈឈឺក្បាលបានភ្លាម11ផ្ទុកសារធាតុចិញ្ចឹមច្រើនក្រខុបមានផ្ទុកជាតិទឹកជាតិស្ករប្រូតេអ៊ីនសម្រាប់ធ្វើឲ្យសាច់ដុំរឹងមាំចំណែកកាល់ស្យូមនិងផូស្វានសម្រាប់ឆ្អឹងរឹងមាំជាតិដែកសម្រាប់អ្នកមានជំងឺស្លេកស្លាំងនិងវីតាមីន B ធ្វើឲ្យមានអារម្មណ៍ល្អសូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នក